តបានកាត់វីដេអូទេបងប្អូនអើយនេះគឺជាវីដេអូដែលពួកខ្ញុំតលេងនៅប្រទេសអង់គ្លេសចាហើយរៀបចំមកបានរួចរាល់អស់ហើយមាន3វេលានឹងឯងហើយថ្ងៃនេះគឺទៅតែ3នាក់ទេចាមានប៉ាប៉ាម៉ាមីជាមួយនឹងអូនអ៊ីនហ្វាអូនរ៉េឡាគឺនៅផ្ទះម្ដងពួកថាអូននៅតូចពេកអត់ទាន់ហ៊ានយកតាណាឆ្ងាយទេដាក់តែអូនអ៊ីនហ្វាទៅមួយបានហើយពួកខ្ញុំរៀបចំអីហើយអស់ក៏ជិះសាឡាងទៅដោយសារពីកន្លែងគេខ្ញុំមកពលានចង្អាយរៀងគួសមដែរអញ្ចឹងគាត់តែមកដល់ភ្លាមយកវេលាទៅផ្ញើយកសបត់យន្តហោះយកអីហើយអស់រត់មករត់ទិញក្បាលឆ្នាំងសាក់ដូច3នេះសិនបងប្អូនដោយសារនៅនឹងគេប្រើឆ្នាំងសាក់ខុសពីយើងគេប្រើដោយរុន3នេះអញ្ចឹងហើយក៏រត់មករកទិញឲ្យហើយបើនិយាយពីម៉ាមីមួយអូនអ៊ីនហ្វាថ្ងៃនេះសុំឈុតសទាំង2នាក់មកហើយពួកខ្ញុំពាក់កៅអៅណាលងសួរគេងទេបងប្អូនអើយដោយសារយប់នេះយើងធ្វើដំណើរឆ្ងាយយើងត្រូវគេងលើយន្តហោះហ្មងអញ្ចឹងមកដល់ភ្លាមនេះខ្ញុំរកញ៉ាំអីសិនហើយចាំមិនយូរម៉ានឥឡូវនេះដល់ម៉ោងឡើងយន្តហោះហើយដំបូងគេនេះយើងជិះពីខ្មែរចូលនៅហុងកុងឡើងតជើងយន្តហោះពីហុងកុងទៅអង់គ្លេសចាអញ្ចឹងចំណាយខ្ទង់10ម៉ោងជាងទៀតសរុបមកយប់នេះគឺគេហេងលើយន្តហោះតែម្ដងចាហើយអូនអ៊ីនហ្វាមកដល់ភ្លាមរកដោតកាសរកអីមើលរឿងលេងហ្គេមឡើងពេញនឹងបើនិយាយពីតដោះគោនៅវិចតាមឡាយណាយូរ75ឆ្នាំហើយបងប្អូនចាឲ្យឈប់អត់តាន់ព្រមឈប់អញ្ចឹងក៏តាមដំណើរគាត់ហ្មងទៅហើយទីបំផុតពួកខ្ញុំមកដល់ប្រទេសអង់គ្លេសបងប្អូនហើយមើលទេសភាពពីលើទៅចាប់ផ្ដើមមានអារម្មណ៍ថាសប្បាយចិត្តរំភើបបដាហើយមកមើលអូនអ៊ីនហ្វាវិញបានអាវ៉ាលីមួយនេះគឺស្រួលអូសគេចាដើរអូសដើររុញខ្លួនឯងហ្មងមិនហត់ប៉ាម៉ាក់ជួយទេហើយខ្ញុំមកដល់ហ្នឹងក៏រៀងថ្ងៃដែរបងប្អូនអញ្ចឹងហើយពួកយើងក៏ទៅរកអីញ៉ាំសិនអញ្ចឹងថ្ងៃទី1នេះក៏អត់ទាន់បានដើរលេងអត់ទាន់បានថតរូបអីទេវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនទៀតថាពួកខ្ញុំនឹងទៅលេងនៅណាខ្លះអរគុណ